បាទនេះគឺជាការផ្សំភាពលក្ខណៈធម្មជាតិបាទគឺយើងប្រើប្រាស់ជីសរីរាង្គមិនប្រើប្រាស់ជីគីមីទេនេះគឺជាការដាំដុះបាទដែលមានស្ថិតនៅក្នុងភូមិស្វាយញៀតបាទស្រុកព្រៃប្រសពខេត្តក្រចេះបាទនេះគឺជាការដាំដុះរបស់គាត់គឺលក្ខណៈធម្មជាតិបាទចង់ហូបបន្លែមកហូបទីនេះទៅបាទយើងអាចទិញបានលើនេះគឺគ្រាន់តែការសាក់លបងនៃការដាំរបស់គាត់បាទនេះគឺស្លាប់បាទនេះស្ពៃបាទស្ពៃនឹងស្ពៃទេខ្ញុំសូវស្គាល់ដែរនេះអូនេះស្លាត់ក្រហមបាទបាទមើលទៅស្អាតណាស់បាទហូបទៅវាជំនួយសុខភាពអាហារវាជាកត្តាចម្បងហើយបើយើងគិតពីសុខភាពយើងត្រូវតែញ៉ាំនៅអ្វីដែលធម្មជាតិគ្រាន់តែយើងមិនដឹងថាទៅទិញនៅទីណាដើម្បីបានធម្មជាតិភាគច្រើនយើងសិតថារបស់យកពីស្រុកក្រៅមកបាទជាពិសេសវៀតណាមនឹងមកបាទអញ្ចឹងវាមានលក្ខណៈគីមីច្រើនហើយវាប៉ះពាល់សុខភាពយើងវាប៉ះពាល់តិចម្ដងតិចម្ដងយូរទៅវាអាចបង្កធ្វើឲ្យយើងនឹងមានបញ្ហាកាន់តែច្រើនទៅបើយើងញ៉ាំអាហារធម្មជាតិអញ្ចឹងវាអាចជំនួយសុខភាពយើងទៅតាមនឹងដែរបាទហ្នឹងវាអាស្រ័យដល់យើងគឺជាអ្នកកំណត់នៃអាហារខ្លួនឯងបាទនេះគឺជាការដាំបាទប្រកបនោះបាទគឺថ្នាលដើម្បីបដុះនេះទាំងអស់នេះគឺជាកូនរួចហើយគាត់ដកពីកូនហ្នឹងទៅបដុះនៅតាមថ្នាលខាងនោះបាទកំពុងធ្វើជើងធ្វើដីហើយបាទតែជាអាចមួយខែក្រោយហើយចេញលទ្ធផលល្អប្រសើរបាទនេះគឺប្រព័ន្ធធ្វើជីរបស់គាត់នេះបាទគឺជីសរីរាង្គជីពីកង្កាមពីស្បើងពីអាចមន់អាចគោបាទស្បើងនេះគាត់ដុតធ្វើជីដើម្បីរោយតាមបាទតាក់ថ្នាមួយមួយបាទនេះគឺសកម្មភាពគាត់កំពុងធ្វើ